គោរពជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកទៀតហើយគឺសម្លចង់ណាគេសម្លប្រហើរមានក្តិបអន្លឹកមានផ្ទីមានស្អំមានននោងទិញតែក្តិបអន្លឹកគេទេហើយនឹងត្រីកញ្ចុះហើយនឹងកពឹសបងប្អូនណាក្រៅហ្នឹងសិតតែមានរបស់ក្នុងផ្ទះទាំងអស់នេះឥឡូវប្រពន្ធខ្ញុំក៏រូតផ្ទះរូតរាន់អឺបេះស្លឹកបេះអីណាគេបេះស្លឹកផ្ទីស្លឹកអីយើងជួយគ្នាម្ដាយម្នាក់អញ្ចឹងទៅឆាប់ឆ្អិនឆាប់អីអញ្ចឹងណា គាត់រត់រះរត់រះជួយគ្នាបាទយ៉ាមើលមើលកាមេរ៉ាមើលសក់ទៀតអាងសក់ទៅកាត់ម្សិលមិញណាសក់ទៅកាត់ម្សិលមិញយើយ៉ាមើលសក់មើលអីទៀតអូ OK ណែទីខ្ញុំគឺស្រស់ស្រស់ល្អមែនតើមិនមែនធម្មតាគឺស្រស់ស្រស់ស្អាតមែនតើបាទណាពុកម៉ែបងប្អូនខ្ញុំធានាថាជាតិតែខ្លាចតែក្មេងឥឡូវគាត់អត់សូវចេះហូបចេះអីចឹងណាហើយអត់ចង់អីទេគឺញីស្លឹកគ្រៃបងម្អមចូលចិត្តតែហ្មងគ្រឿងអត់សូវចូលចិត្តដែរបងប្អូនបាទទីខ្ញុំស្រស់ស្រស់ល្អវាជីយើងដាក់ជីអាចមន់អីចឹងណាហើយខ្ញុំឧទះណាចិត្តអនងចិត្តអនងចិត្តក្តាប់អលឹកបាទនេះក្តាប់អលឹកអូខ្ចីខ្ចីលវក់ហ្មងពុកម៉ែបងប្អូនណាជួយគ្នាមករត់ម្ដះម្ដាយមួយជើងណាចាំបានស្រនិយាយពីជាតិនោះជាតិអូជាតិអែមហ្មងពុកម៉ែបងប្អូនហើយចាំមើលវគ្គបន្តខ្ញុំនឹងចំអិនឲ្យពុកម៉ែបងប្អូនតែនេះគ្រាន់តែជាការគ្រឿងផ្សំរៀបចំគ្រឿងផ្សំដើម្បីធ្វើម្ហូបទេបាទ។